ចេះថាផ្ញើជូនដល់អាពួកព្រៃវែងព្រៃវែងចេញវីដេអូមកម្ដងម្ដងនិយាយចង់និយាយថាចង់និយាយថាតាយសក់គេកាត់ចោលអាខ្សែអាទៀតខ្សែអាអ្នកកពតខមមិនមក មានអាក្មេងកពតឯងចេញវីដេអូមកលូបានមែនអញបើក TikTok មកម្ដងណាឃើញតែពួកឯងលូហ្នឹងមិនចាចង់ល្បីមែនអូអាខ្ពើមណាដេកផ្ទះយកកម្លាំងធ្វើការធ្វើងារអើយកុំអត់ប្រយោជន៍ពេកពួកអត់ប្រយោជន៍ អឺហ្នឹងហើយចង់និយាយទៅពួកអឺក្មេងភ័យវែងហ្នឹងហើយនឹកឃើញមិនទៅឌៀលអីគេ leader កពតអត់បានកាយណាឥឡូវគេអត់ទៅជួយសប្បុរសធម៌អើយកម្មាស់គេអើយ ឈប់និយាយពីអានេះយើងមកដល់អាជីប្រុយអ្នកណាមិនស្គាល់វាថាអានេះវាបែកស្លុយអានេះវាប្រហើនចេញមកទាំងបថុយអានេះវាអួតថាធ្វើចម្រៀងតែមួយថ្ងៃមួយថ្ងៃបើវាមិនស្ដាប់ឡើងទៅវីក្បាលសំណាស់គួរតែឲ្យឯងតែ និយាយថាថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយផ្ញើទៅជូនពួកអានៅព្រៃវែងហើយនឹងអីស្វាយរៀងចេះថាខ្ញុំថាតើអ្នកអីដែលថាពួកកពតទេណាខ្ញុំមិនថាអ្នកដែលល្អទេខ្ញុំថាពួកអាក្រក់ ឡោឡោអឺឡានពេទ្យឡានពេទ្យអីអឺមកដឹកអ្នកកពតអ្នកកពតឥឡូវ GH Center ឌូងាប់4 5នាក់មកឡានពេទ្យ2គ្រឿងមកឡានពេទ្យ2គ្រឿងមកឡានពេទ្យ2គ្រឿងមកមកដឹកអ្នកកពតអ្នកកពតងាប់2នាក់3នាក់នេះ អឺចង់និយាយថាស្អីពួកកពតពួកតកែវចង់មកលេងព្រៃវែងចង់មកលេងមួយព្រៃវែងអើចង់និយាយថានឹងឲ្យមកលេងព្រៃវែងកុំភ្លេចចូលលេងស្វាយរីងផងព្រោះថាស្វាយរីងនៅជាប់ព្រៃវែងដែរវាបងប្អូនកើតអញ្ចឹង ចង់និយាយថានេះព្រៃវែងព្រៃវែង នេះស្វាយ